អាយ៉ាក្រោយពេលដែលលោកទេផុនដេកភ័យលោកជំទាវហ៊ុនស៊ីណាតប្រាប់ឲ្យទេវតាប៉ណ្ដឹងទាំងគាត់ផងពីព្រោះថាគាត់ក៏បានសៀដែររហូតដល់ជំទាវដាក់ខុបសិនថែមទៀតផងបងប្អូនប្រកាសជាបានជ្រាបនៅក្នុងពេលថ្មីថ្មីនេះរឿងទេវតាប៉ណ្ដឹងអ្នកសាព័រមានកំពុងតែផ្ទុះផ្អើលពេញបណ្ដាញទំនាក់ទំនងសង្គមហើយមិនត្រឹមតែប៉ុណ្ណោះធ្វើឲ្យម្នាក់ម្នាក់លើកឡើងសេងសេងគ្នាថាទេវតាខ្ជូតយកប្តីគេ มันกวนนาធ្វើเรื่องแต่งนี้ឡើយក្រោយពេលដែលផ្ទូរឿងទេវតាខ្ជូតយកប្តីគេហើយมันត្រឹមតែរឿងទេវតាខ្ជូតយកប្តីគេទេថែមទាំងប្រកាសប្តឹងអ្នកសៀអ្នកឡាយរហូតដល់ថ្នាក់ប្អូនទេវតាខ្ជូតបានប្រកាសថាអ្នកដែលសៀអ្នកឡាយទាំងអស់ត្រៀមលក់គោលក់ក្របីលក់ស្រែដើម្បីយកលុយមកសងបងស្រីខ្លួនពីព្រោះថាបងស្រីខ្លួនបានដាក់ពាក្យប្តឹងទាំងអស់ យ៉ាងណាមិញលោកជំទាវហ៊ុនស៊ីណានដែលត្រូវបានគេស្គាល់ថាជាអ្នកម្ដាយចិត្តធម៌នៅក្នុងពេលថ្មីថ្មីនេះលោកជំទាវក៏មិនពេញចិត្តចំពោះទង្វើទាំងនេះលោកជំទាវក៏បានប្រកាសផងដែរថាឥឡូវនេះបើចង់ប្តឹងទាំងគាត់ផងពីព្រោះថាគាត់រងចាំនៅពាក្យប្តឹងទាំងនេះគាត់នឹងក៏បានសារដែរហើយគាត់មិនត្រឹមតែសារទេគាត់ដាក់ខុបសិនឡើងមួយចាស់ដៃថែមទៀតយ៉ាងណាមិញដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរ សូមមេត្តាជួយសាប់ស្ក្រាបនិងឡាយដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អានរឿងរ៉ាវដែលកំពុងតែផ្ទុះកក្រើកពេញបណ្ដាញសង្គមរឿងរ៉ាវដែលកំពុងតែផ្ទុះនៅការផ្ទះផ្អើលលោកជំទាវហ៊ុនស៊ីណាតក៏បានแชร์រឿងរ៉ាវស្ត្រីម្នាក់ដែលយកប្តីគេហើយត្រូវបានប្រពន្ធគេតាមទាន់ស្ទើរតែចាក់ទឹកនោមដាក់នៅក្នុងរថយន្ត នៅក្នុងពេលថ្មីថ្មីនេះតែត្រូវបានអ្នកសារព័ត៌មានជួយតនពេលវេលាកុំអីត្រូវទ្រោមខ្លួននៅក្នុងនោះផងដែរលោកជំទាវហ៊ុនស៊ីណាតបានแชร์និងថ្លែងអំណរអគុណចំពោះអៃអាដាមនិងជុំអងវិចិត្រនិងអគ្គរដ្ឋទូតខ្មែរប្រចាំនៅប្រទេសភូមាហ្នឹងក៏ដូចជាអៃអាដាមអ៊ុតចាន់ដារ៉ាដែលជាអគ្គរដ្ឋទូតខ្មែរប្រចាំប្រទេសម៉ាឡេស៊ីនិងទីពីរនោះគឺពីនេះពីនោះស៊ីត្រាវខ្លះ នឹងក៏ដូចជារឿងរោគយុទ្ធធម៌របស់ទេវតាការលើកឡើងរបស់លោកជំទាវហ៊ុនស៊ីណាននៅក្នុងខុបសិនលោកជំទាវក៏បានមានប្រសាសន៍នៅក្នុងវីដេអូយ៉ាងវែងអនឡាញដោយលោកជំទាវចាត់ទុកថាគឺជាបិសាចពមុខទេវតាយ៉ាងណាមិញពាក់ព័ន្ធជាមួយនឹងការត្រៀមវិញដែលមួយពិភពលោកនេះគឺត្រូវត្រៀមពីព្រោះថាសៀសង្កត់តែទាំងអស់គ្នា ដោយនៅក្នុងនោះផងដែរអ្នកសៀត្រូវបានគេប្តឹងមិនថាតែសាសនាថ្ងៃមុនហ្នឹងទេវតានៅខេត្តតាកែវប្តឹងលោកទេប៉ុននឹងក៏ដូចជារោគប្តឹងទាំងអ្នកសៀទៀតលោកជំទាវហ៊ុនស៊ីណានជាអ្នកម្ដាយចិត្តធម៌បានផ្ដាំទៅវិញថាប្តឹងទាំងលោកជំទាវផងពីព្រោះថាលោកជំទាវក៏បានសៀពីនេះពីនោះស៊ីត្រាវខ្នាតធំរោគយុទ្ធធម៌ជូនទេវតា ពាក់ព័ន្ធជាមួយនឹងរឿងនេះផងដែរធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមពេញចិត្តចំពោះប្រសាសន៍របស់លោកជំទាវហ៊ុនស៊ីណាតប្រងព្រៀនមិនត្រឹមតែពេញចិត្តទេហើយគាំទ្រថែមទៀតផងដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និងLike